ក៏យើងមិនធ្វើវាមិនមែនថាយើងមានអារម្មណ៍ថាខ្លួនឯងក៏ of course មុខពេលមុន make up មួយក្រោយ make up ដឹងតែក្រោយ make up ស្អាតជាងហើយប៉ុន្តែយើងមានឱកាសយើងមានទេពកោសល្យយើងមាន skill ដើម្បីឲ្យយើងស្អាតជាងមុនហេតុអីក៏យើងមិនធ្វើវាបងគិតថា make up គ្រាន់តែជា art មួយសិល្បៈហ៎ខ្មែរគេហៅថាសិល្បៈមួយ by applying arts to ourselves មិនមែនជាការកុហកទេគឺជាការបន្ថែម like ភាពស្អាតនៅលើខ្លួនយើងគិតថានឹងស្អាតឲ្យតែយើងចេះស្រឡាញ់ខ្លួនឯងឲ្យតែយើងចេះច្នៃថាតើអ្វីដែលយើងមានហ្នឹងយើងគួរ update វារបៀបម៉េច everybody born with beauty ទោះបីអ្នកទាំងអស់គ្នាមានជាលក្ខណៈស្បែកខ្មៅក៏បានអ្នកទាំងអស់គ្នារបៀបថាដូចខ្ញុំអញ្ចឹងសួរថារៀងខ្ញុំស្អាតមែន no ប៉ុន្តែឲ្យតែខ្ញុំចេះច្នៃការស្លៀកពាក់របស់ខ្ញុំ still end up ណាគេក៏ថាខ្ញុំឥឡូវហ្នឹងមើលទៅអូស្លៀកពាក់ឡើងសមស្អាតជាងមុន actually បើសួរថាតើខ្ញុំកើតមកស្អាតដូចគេហ្មងអត់សួស្ដីខ្ញុំឈ្មោះម៉ៃសួស្ដីអ្នកនរគ្នាខ្ញុំសេនីខ្ញុំឈ្មោះលីដានាងខ្ញុំឈ្មោះនេតរក្សាខ្ញុំអែនណាខ្ញុំឈ្មោះសំណាងអេលីណា and this is me បើសិនជានិយាយពី negative comment ហ្មងគឺខ្ញុំទទួលបានតិចមែនតើខ្ញុំមិនដឹងថាមកពីខ្ញុំអត់សូវចាប់អារម្មណ៍អត់សូវយកវាជាធំបានឃើញតិចឬមួយក៏មិនគេណាតែភាគច្រើនគឺតិចហ្មងមិនតែបើសួរថាមានអត់មានតែភាគច្រើនអ្វីដែលគេនិយាយឬមួយគេជេរខ្ញុំមានតែខ្ញុំថត់ថាខ្ញុំអត់សូវស្អាតអីចឹង I like bikini so much I like swimwear so I almost like post a lot of things including like my bodies with swimwear in the pictures in public ហើយ of course ខ្ញុំទទួលបាន like គេហៅថា negative comment negative reply from both in social media and outside យ៉ាអញ្ចឹងគឺដំបូងគឺខ្ញុំមានអារម្មណ៍ថា I will stop I want to give up because I'm born as a Khmer woman and I cannot wear swimsuit in like as a Khmer woman តូចចិត្តតារបៀបថាដូចយើងធម្មតាក៏ប៉ុន្តែគឺសួរថាឈឺមែនតែយើងដឹងខ្លួនយើងថាយើងអត់អីហើយបានម្នាក់ចេះតែសួរថាខ្ញុំឈឺមែនឬក៏អីចឹងថាអត់អីមិនបាច់ធ្វើខ្សោយមិនបាច់ធ្វើកុំធ្វើហ្នឹងយើងដឹងខ្លួនយើងថាយើងធ្វើបានតែគេអត់យល់ពីយើងគេដឹងថាអីក៏គាត់មើលមកសម្បកក្រៅយើងគាត់គិតថាយើងនឹងធ្វើអត់បានបាយ also like I don't do anything wrong ពេលដែលគេនិយាយអញ្ចឹងគឺយើងមានអារម្មណ៍ថាអូយើងតិចខ្សោយមែនទៅយើងអីចឹងក៏ប៉ុន្តែនៅពេលដែលបកថ្ងៃមួយហ្នឹងបងថាអត់ទេខ្ញុំត្រូវធ្វើអីមួយដើម្បីខ្លួនឯងហេតុអីបើសិនជាអត់ចូលចិត្តខ្ញុំមិនបាច់មើលទៅចាំបាច់ comment ឲ្យខ្ញុំបាក់ចិត្តធ្វើអីអញ្ចឹងណាហេតុអីក៏របៀបដូចថាបើមិនចូលចិត្តគេទេ scroll ចោលទៅហេតុអីក៏ចាំបាច់ leave a word ដែរធ្វើឲ្យយើងឈឺចាប់ធ្វើអីខ្ញុំឆ្ងល់ថាខ្ញុំអត់មានដែរធ្វើអីគេហ្នឹងប៉ុន្តែបើឥឡូវគឺអត់អីហ្មងខ្ញុំថាគេជេរសម្រាប់ខ្ញុំដោយសារអញ្ចេះបើសួររឿងខ្ញុំធាត់នេះមួយហ្មងណាយើងអន់បើនិយាយបើថាអត់ប៉ះពាល់វាមិនតែអត់ទេបើសិនគេជេររាល់ថ្ងៃនេះបើសិនយើងនិយាយចិត្តមនុស្សហ្មងណាប៉ុន្តែខ្ញុំប៉ះពាល់តែពេលណាដូចយើង mental breakdown ពេលយើងកំពុងបាក់ចិត្តពេលយើងកំពុង stress ឃើញយ៉ាងហ្នឹងទៀតมันវាកាន់តែ stress អញ្ចឹងហើយបានបងទៅរកចុះឈ្មោះហាត់ប្រាណឬអីអញ្ចឹងបងត្រូវតែ make change បងត្រូវតែថាបង្ហាញពួកគាត់ថាអ្វីដែលពួកគាត់គិតហ្នឹងគឺមិនត្រឹមត្រូវទេ and no use of word because you are a woman yeah you shouldn't do something like that on social media you shouldn't do this blah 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 so I think they should stop using that word it's really touching for a lot of women feeling ធម្មតាថាព្រោះវាជាខ្លួនយើងកើតមកអញ្ចឹងហើយណាមួយខ្ញុំជាមនុស្សម្នាក់ដែលអត់សូវចូលចិត្ត make up ផងនិយាយតាមត្រង់មកចាប៉ុន្តែគ្រាន់ថាវាពីរផ្សេងគ្នាមួយយើងស្អាតបែបធម្មជាតិមួយយើងស្អាតបែប make up ពីមុនណាគឺខ្ញុំជាមនុស្សម្នាក់ដែលអត់សូវជឿជាក់លើខ្លួនឯងហ្មងពេលដែលខ្ញុំអត់ផាត់មុខអីចឹងខ្ញុំមិននិយាយរឿងអត់ផាត់មុខទេតែមនុស្សខ្ញុំគឺរបៀបថាមនុស្សអត់សូវជឿជាក់លើខ្លួនឯងហ្មងនៅពេលដែលបង make up ដំបូងបងអត់មាន make up ថាម្សៅអីគ្រាន់តែគូ eyeliner ហើយនឹងលាបក្រែមទេគាត់ថាហេតុអីបានធ្វើអញ្ចឹងមិនព្រមគ្រាន់ធម្មជាតិទៅរៀនតែមិនពាក់ like wear make up ឬក៏លាប eyeliner គូ eyeliner ទៅអីបងថាអាហ្នឹងគឺជា confidence មួយរបស់ខ្ញុំវា add up confidence លើខ្លួនខ្ញុំហេតុអីបានគ្រាន់តែខ្ញុំធ្វើអញ្ចឹងខុសដែរដល់ពេលយើងសួរគាត់យូរចឹងទៅគាត់ក៏ like start to accept it okay that's how she is អញ្ចឹងទៅក៏គាត់ like fine with it តែដំបូងគាត់ឆ្ងល់មិនមិត្តភ័ក្ដិអីគ្រួសារយើងសួរ
អ្នកទី11អញ្ចឹងអាយុ7-10ឆ្នាំអ្នកទី11ព្រោះកាលនឹងខ្ញុំវក់រៀនខ្ញុំ nerd ខ្លាំងខ្ញុំអត់ចូលចិត្តផាត់មុខអីមិនអត់ចូលចិត្តទេអត់នឹកឃើញចង់ស្អាតទេតែពេលមកផាត់អីចឹងទៅហោះអីចឹងទៅតែយើងនិយាយទៅយើងកាយរហូតចឹងទៅបានដល់ហ្នឹងបើសួរថាហេតុអីបើខ្ញុំចូលចិត្តខ្ញុំចូលចិត្តមើល make up នៅលើ YouTube វាคล้ายទៅជាទម្លាប់របស់ខ្ញុំណាកាលណាយើងមើលរាល់ថ្ងៃទៅអាហ្នឹងវាដូចទម្លាប់រាល់ថ្ងៃរបស់យើងមួយអញ្ចឹងយើងចង់คล้ายជាដូចគេទៅពេលអញ្ចឹងយើងចាប់ផ្ដើមលួចរបស់ម៉ែតិចទៅហើយតោះមកយើងទិញខ្លួនឯងតិចទៅហើយត្រឡប់ទៅលិនចូលគ្នាមកបានដូចរាល់ថ្ងៃទៅ វាជាការស្រស់ស្អាតរបស់យើងបែបមកកម្រិតជាមួយនឹងការតុបតែងមុខរបស់យើងប៉ុន្តែបើសិនជាអត់ make up ក៏យើងនៅតែស្អាតដែរតែស្អាតជាខ្លួនយើង ក៏ពិតទៅរូបរាងទាំងអស់ហ្នឹងជាខ្លួនឯងជារបស់យើងតាចង់និយាយថាឪពុកម្ដាយយើងដែលបានបង្កើតយើងមកហ្នឹងគឺជារូបរាងរបស់យើងហេតុអីបានជាយើងត្រូវយករូបរាងរបស់យើងដែលមិនដែលមិនដឹងថារូបរាងយើងមិនទេតែយើងចាំបាច់យករូបរាងដែលជារបស់ខ្លួនយើងហ្នឹងណាយកទៅធ្វើឲ្យខ្លួនឯងយើងអត់សុបាយចិត្តទៅអីទាំងដែលវាជារបស់យើងអញ្ចឹងណាអញ្ចឹងចាប់ផ្ដើមពេលហ្នឹងមកខ្ញុំក៏រៀងមានគេថា confident លើខ្លួនឯង ខ្ញុំគិតថាអត់មានណាគេខុសទេគ្រាន់តែចង់ស្អាតខ្ញុំគិតថាមនុស្សនៅលើពិភពលោកយើងរាល់ថ្ងៃហ្នឹងណាគេក៏ចង់ស្អាតដែរត្រូវអត់ហើយចង់សួរថាយើងខុសអត់គ្រាន់តែយើងចង់ស្អាតហើយយើងខុសអត់ដែលយើងមានទេពកោសល្យដែលអាចធ្វើឲ្យខ្លួនឯងស្អាតបានអត់បងអត់ខុសទេអញ្ចឹងខ្ញុំគិតថាសួរថាបិទបាំងគឺជាការកុហក no មិនមែនជាការកុហកអីគេហៅ update យើងអាច update ខ្លួនឯងបានអញ្ចឹងបើសិនជាអ្នកដែលគាត់អត់ចេះ make up ខ្ញុំគោរពគាត់មែនតើដែលថាអូខេគាត់អត់ត្រូវការ make up ទេគាត់ feel confident ទៅលើមុខធម្មជាតិគាត់ខ្ញុំសរសើរខ្ញុំគោរពមែនតើប៉ុន្តែខ្ញុំអត់គោរពទៅលើអ្នកដែលគាត់អត់ make up ហើយគាត់មកជេរអ្នក make up ទេមើលងាយអ្នក make up ថា fake សើតែម្សៅអីអត់ទេពួកខ្ញុំចង់ស្អាតពេលណាក៏បានដែរមុខខ្ញុំខ្ញុំចង់ពី10ម៉ោងខ្ញុំចង់ងើបមកផាត់មុខឲ្យស្អាតថតរូបក៏បានដែរអញ្ចឹងអានឹងគឺជាទេពកោសល្យមួយដែលយើងអាចធ្វើឲ្យខ្លួនឯងសុខចិត្តជាងមុនហើយ update ខ្លួនឯងជាងមុន So actually ប្រុសឬក៏ស្រីគឺយើងមានសិទ្ធិដូចគ្នាសម្រាប់មនុស្សស្រីខ្ញុំយល់ពាក្យច្រើនគឺគាត់គិតថាគាត់រៀងទុនខ្សោយជាងគាត់គិតខ្លួនឯងហ្មងណាគាត់មិនតន់គេគិតឲ្យគាត់គិតបាត់ហើយ So សម្រាប់ខ្ញុំនៅពេលដែលយើងគិតអញ្ចឹងយើងបានបាត់បង់ឱកាសជាច្រើនដែលយើងអាចសម្រេចឬក៏យើងបានឈានទៅដល់អីមួយតែក្នុងមហោក្រោយនេះខ្ញុំឃើញមាន a lot of entrepreneur ដែលជាស្រីគាត់បង្កើត business បានដោយខ្លួនឯងគាត់ graduate ទៅរៀនដល់ support life បានដោយខ្លួនឯងបើសួរថាមនុស្សផងមនុស្សស្រីនៅសិទ្ធស្មើគ្នាអត់ខ្ញុំមិនដឹងថាខ្ញុំនិយាយទីវីដេអូនេះគេជេរតែនឹងដូចឧទាហរណ៍មិញដែលខ្ញុំភ័យខ្លាចគេជេរហ្នឹងវាជាឧទាហរណ៍ស្ដែងមួយដែលខ្ញុំមានអារម្មណ៍ថាខ្ញុំនិយាយអីនៅអត់ទាន់បានពេញមុខពេញមាត់ដោយមនុស្សផង ជាទូទៅរាល់ថ្ងៃហ្នឹងគឺដូចយើងដឹងហើយថាបុរសគឺខ្ញុំមិនដឹងមកទេតែខ្ញុំមានអារម្មណ៍ថាបុរសដូចគាត់មានអំណាចជាងមនុស្សស្រីហ្មងតាមដែលមនុស្សគ្រប់គ្នាមើលទៅគឺមិនអញ្ចឹងត្រូវឯងបងធម្មតាយើងមនុស្សស្រីទៅណាម្នាក់ឯងយើងតែងតែខ្លាចព្រោះយើងនិយាយថាតុនខ្សោយឬក៏អីអញ្ចឹងយើងអត់មានសិទ្ធិគ្រប់គ្រាន់អីអញ្ចឹងទៅ កូនស្រីកុំឲ្យទៅណាចេះមួយចេះពីរកុំឲ្យចេញដើរយប់កុំឲ្យចេញទៅធ្វើការម្នាក់ឯងអញ្ចឹងទៅខ្លាចអ្នកផ្សេងគេនិយាយមកអញ្ចឹងអញ្ចឹងក៏វាធ្វើឲ្យមនុស្សស្រីមួយចំនួនក៏មានអារម្មណ៍ថាបាក់ទឹកចិត្តទៅលើខ្លួនឯងថាហេតុអីបានជាយើងរស់នៅក្នុងសង្គមមួយដែរប៉ុន្តែមានសិទ្ធិអត់ស្មើគ្នា បើយើងមើលទៅលើ reality ឬក៏ភាពជាក់ស្ដែងក្នុងសង្គមនីមួយៗណាមកជឿជាក់ថាមិនទាន់មានភាពស្មើគ្នាសូម្បីតែការ offer job yeah just that example អ្នកខ្លះគាត់ថាការងារមួយនេះគឺស័ក្តិសមប្រភេទបុរសជាងបងអត់និយាយថាការងារលីសែងសំណងឯងបងមិនចង់និយាយអញ្ចឹងឯងឧទាហរណ៍ថា pilot គេថាអាហ្នឹងការងារមនុស្សប្រុសហ្នឹងចុះមាន proof មកពីណាថាមនុស្សស្រីអាចបើកយន្តហោះបានដូចជា engineer ថាអាហ្នឹងការងារមនុស្សប្រុសហ្នឹងឧទាហរណ៍ថាបងរៀនចប់ហើយបងទៅធ្វើជា like វិស្វករគូអីអញ្ចឹងឬក៏ឧទាហរណ៍ថាហុច name card ឲ្យគេទៅបងជា engineer គេ like បងជឿជាក់ថាគេនឹងមាន expression មួយថាអូ engineer big should be a man ឬក៏មនុស្សប្រុសគួរធ្វើការនឹងជាងអីអញ្ចឹងណាអញ្ចឹងមានការអញ្ចឹងគ្រាន់តែយើងនិយាយលើការងារហ្នឹងវា discriminate បាត់ហើយហ្នឹង ដូចខ្ញុំចង់និយាយថាខ្ញុំចង់ឲ្យសង្គមយើងណាមើលឃើញមក
ចង់ឲ្យគាត់ឈប់ប្រកាន់ខ្ជាប់វាថាគាត់ជាមនុស្សស្រីខ្ញុំចង់ឲ្យគាត់ឈប់ប្រកាន់ខ្ជាប់នៅពាក្យហ្នឹងមនុស្សស្រីមនុស្សផុស we all human being like ឥឡូវស្មើឥឡូវមនុស្សស្រីក៏គាត់អាចរៀនដល់កម្រិតគេហៅថាការសិក្សាកម្រិតខ្ពស់បានគាត់អាចចូលធ្វើទាហានបានដូចគ្នាហើយហ្នឹងហើយចង់និយាយថាអ្វីៗគ្រប់យ៉ាងគឺអាចគឺផ្លាស់ប្ដូរបានច្រើនតែហ្នឹងហើយខ្ញុំនៅតែចង់ផ្លាស់ប្ដូរនៅអ្វីដែលគាត់គិតថាគាត់ជាមនុស្សស្រីគាត់ពាក់ប៊ីគីនីទៅហែលទឹកមិនចង់តែដល់ពេលពួកគាត់មនុស្សប្រុសគាត់ពាក់អីក៏ដោយអត់ខ្វល់ទេគេជាប្រុសហ្នឹងហើយយើងជាស្រីមកយើងតែពាក់អញ្ចឹង ខ្ញុំគិតថាសង្គមយើងមួយថ្ងៃហ្នឹងក៏បើកសិទ្ធឲ្យស្មើគ្នាដែរតែគ្រាន់តែថាដោយសារតែឧទាហរណ៍តាមវប្បធម៌របស់យើងទលាមទម្លាប់របស់យើងផ្នត់គំនិតរបស់យើងនៅរៀងដាក់គំនាបនៅលើស្រីបន្តិចដូចយើងអត់អាចដើរលេងយប់ចង់សួរថាឥឡូវនៅពេលដែលគេនិយាយថាស្រីដើរលេងយប់ខុសអត់បើយើងសួរនៅលើអ៊ីនធឺណិតអត់មានអ្នកគេថាខុសទេប៉ុន្តែបើនៅក្នុងទម្លាមទម្លាប់គឺនៅតែមានគេប្រកាន់ច្រើនចឹង find out what you want be who you are and then show it like បង្ហាញថានេះគឺជាខ្ញុំ this is me like I want to do this no judgmental I don't really care about those judgment anymore this is me stuff like that and then second first when you start from yourself second you should support each other women support women those stuff like that happens when we fight together we can fight against anything we are strong so ខ្ញុំអាចឃើញថាមនុស្សស្រីគាត់ខ្លះក៏គាត់អាចជន់ឈ្លីលើមនុស្សស្រីផ្សេងដែរចាអញ្ចឹងដំបូងពេលយើង start ថាយើងស្រឡាញ់បែបនេះយើងបញ្ចេញហើយយើងត្រូវគ្រប់គ្រងមនុស្សស្រីណាដែលគាត់ស្រឡាញ់បែបជាខ្លួនគាត់ដូចគ្នាកុំជន់ឈ្លីគ្នាកុំមើងងាយគ្នាខ្ពស់ទាបគឺយើងនៅតែរស់នៅក្រោមមេឃតែមួយនៅលើផែនដីនេះតែមួយឯង សម្រាប់បងឥឡូវអូនគិតមើលបងអាយុ32ឆ្នាំហើយបងតើមានគ្រួសារបងអត់ចាំគ្រួសារឬក៏ខាង in law បងមិនអញ្ចឹងបើនិយាយស្រាប់ថាប្តីបងមិនអញ្ចឹងទេបងអត់ចាំទេឬក៏បងអត់ចង់មានថ្ងៃហ្នឹងដែរមូលហេតុទី1នោះគឺថាបងចង់ឲ្យគេនឹងឲ្យតម្លៃបងពួកបងមានតម្លៃខ្លួនបងហើយបងនិយាយពីដើមថាបងស្រឡាញ់ខ្លួនឯងអញ្ចឹងបងអត់ចង់ឲ្យអ្នកណាមកស្រឡាញ់បងតិចជាងខ្លួនបងស្រឡាញ់បងទេ ចឹងនៅពេលដែលទី1យើងជឿជាក់ថាអ្វីដែលយើងធ្វើហ្នឹងគឺត្រឹមត្រូវយើងអត់មានឈ្នានីសអ្នកដទៃយើងអត់មានធ្វើបាបគេអញ្ចឹងឧទាហរណ៍ថាមានគេជេរមកប៉ក់ថាធ្វើចឹងអត់ត្រូវទេអញ្ចឹងតែយើងសួរខ្លួនឯងថាអ្វីដែលយើងធ្វើរាល់ថ្ងៃហ្នឹងដើម្បីឲ្យយើងរីកចម្រើនជាងមុនឬមួយថយក្រោយជាងមុនអញ្ចឹងនៅពេលដែលយើង confident ខ្លួនឯងហើយអញ្ចឹងទោះបីជាអ្នកសម្ដីអ្នកដទៃមកប៉ះពាល់ក៏ប៉ះពាល់តិចតួចបំផុតអញ្ចឹងតើយើងហ៊ានវារឹងមាំហើយយើងដឹងថាបើយើងធ្វើអានឹងត្រូវយើងអត់មានប៉ះពាល់អ្នកដទៃយើងរៀនធ្វើអញ្ចឹងបើត្រឡប់ត្រឡប់មកសំណួរមកឯងវិញកុំឲ្យថាវែងឆ្ងាយពេកឬផងមួយមនុស្សស្រីមានសិទ្ធិស្មើគ្នាអត់កុំលៀតនៃសិទ្ធិស្មើគ្នាតែគ្រាន់ថាមនុស្សស្រីនៅខ្ញុំនៅមានអារម្មណ៍ថាគាត់នៅរៀងមានគម្លាត សម្រាប់អ្នកចំនួនក្រោយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នា release a confidence ដែលអ្នកទាំងអស់គ្នាមាននៅក្នុងខ្លួនអ្នកទាំងអស់គ្នាចេញមកខាងក្រៅ confidence ទាំងអស់ហ្នឹងគឺជាកម្លាំង you can say power ដែលអាចធ្វើឲ្យអ្នកទាំងអស់គ្នាទៅដល់ target goal ដែលអ្នកទាំងអស់គ្នាចង់បានសម័យនេះហើយស្រីប្រុសគឺមានសិទ្ធិស្មើគ្នាយើងគួរតែ delete ពាក្យថាភេទចេញទៅស្រីឬក៏ប្រុសគឺយើងមានជាមួយនឹង ability សមត្ថភាព uniqueness របស់យើងផ្សេងគ្នា bring out your unique point and power ឲ្យតែយើងដាក់ចិត្តថាយើងធ្វើអីក៏បានដែរគេសង់យន្តហោះបានតែយើងធ្វើប៉ុណ្្នឹងអត់បានទេហើយបើសិនចង់ធ្វើអីធ្វើទៅឲ្យតែអត់ជាប់គុកអញ្ចឹងបើសិនធ្វើហើយយើងលែងសប្បាយចិត្តមួយវាយើងអត់សប្បាយចិត្តមួយវាបោះចោលធ្វើអីផ្សេងអញ្ចឹងបើសិនសាក10មុខហើយមិនដែរអត់ត្រូវមុខទេអញ្ចឹងព្យាយាមបើសិនជាខ្ញុំធ្វើបានអ្នកទាំងអស់គ្នាក៏ធ្វើបានដែរ ចាថានៅក្នុងសង្គមកម្ពុជាយើងគឺល្អគ្រប់គ្រាន់ហើយគឺខ្ញុំស្រឡាញ់មែនតែនតែអ្វីដែលខ្ញុំចង់ផ្លាស់ប្ដូរបន្តិចទៀតគឺឈប់ប្រកាន់ខ្ជាប់នៅពាក្យថាគាត់គ្រាន់តែជាមនុស្សស្រីទេពីព្រោះពួកយើងមនុស្សស្រីយើងអាចធ្វើអ្វីៗបានគ្រប់យ៉ាងដូចតែគេដូចតែមនុស្សប្រុសគាត់ធ្វើបានដូចគ្នាចង់និយាយថាចូលធ្វើទាហានក៏យើងអាចធ្វើបានធ្វើការអ្វីធ្ងន់ក៏យើងអាចធ្វើបានយើងមានកម្លាំងមានដៃពីរជើងពីរដូចគ្នាទេ and to those women out there that I know it's really hard to face this sex equality but I want you to know that not every life is perfect. Everyone's life is not perfect and once you tired, once you exhausted, I want you to take a rest. Just take a break, relax, and then you gain the strength and come back better and stronger. Don't ever give up. And that's what I usually use for those women out there. Stay strong. Just take a rest when you're like pressure,
but don't give up ever. Always remember we are far from perfect អញ្ចឹងកុំ look for perfection ដោយសារថាអត់មានណាគេ perfect ទេលើโลกហ្នឹងអញ្ចឹងឲ្យតែអូនគាត់ថាខ្ញុំសប្បាយចិត្តនេះគឺជាអ្វីដែលខ្ញុំធ្វើបានគឺអូនល្អហើយ យើងគឺជាមនុស្សស្រីមែនប៉ុន្តែសម័យនេះហើយហ្នឹងហើយអញ្ចឹងមានន័យថាយើងគឺមានសិទ្ធិស្មើគ្នាអ្វីក៏ដោយឲ្យតែមនុស្សប្រុសធ្វើបានក៏យើងអាចធ្វើបានដែរសំខាន់គឺយើងមានភាពជឿជាក់លើខ្លួនឯងយើងមានវាថាជំនឿជឿជាក់លើខ្លួនឯងថាយើងអាចធ្វើបានអញ្ចឹងណាយើងកុំនៅតែចេះតែមានអារម្មណ៍មួយគិតថាអ៊ុយអាហ្នឹងធ្ងន់ពេកអាហ្នឹងពិបាកពេកឬក៏អីចឹងទៅយើងព្យាយាមធ្វើទោះបីជាម្ដងមិនបានឧទាហរណ៍ថារឿងហ្នឹងមនុស្សប្រុសគេធ្វើម្ដងបានសម្រេចតែយើងជាមនុស្សស្រីយើងកុំនេះយើងនិយាយថាយើងខំប្រឹងទៅមុខរហូតដល់តែយើងបានសម្រេចអញ្ចឹងណានិយាយទៅគឺយើងត្រូវតែរឹងមាំក្នុងនាមជាមនុស្សស្រី ទោះជា make up ក៏ដោយឬក៏មិន make up ក៏ដោយសូមឲ្យមាន self confidence ត្រូវជឿជាក់ថាខ្លួនឯងនៅតែស្អាតហើយខ្ញុំគឺជាខ្ញុំស្អាតគ្រប់ពេល be you be confident